បាទសូមគោរពនឹងសួស្តីបងប្អូនទាំងអស់គ្នានៅថ្ងៃទី4ខែ2 2019នេះសម្រាប់តម្រុយឆ្នោតវៀតណាមនេះខ្ញុំផុសជូនបងប្អូនមួយថ្ងៃទៀតហើយបងប្អូនណាហើយក៏សូមជូនពរបងប្អូននៅសំណាងល្អនិងហេងហេងណាហើយសម្រាប់ឆ្នោតខ្មែរនេះតម្រុយឆ្នោតខ្មែរនេះស៊ីម្លេចម្លេចអត់3លេខទាំងអស់ស៊ីម្លេចទាំងអស់ហើយចូលបាន311ឆ្នោតខ្មែរនឹងបាទត្រូវ31ក្បាលដបងមួយណាហើយជូនពរបងប្អូននៅសំណាងល្អហេងហេងហើយបងប្អូនខ្លះអត់មានអាហ្វាយដេចាក់ហ្នឹងគាត់លេងអាឆ្នោតខ្មែរហ្នឹងចូលបោះគាត់ហើយ31ហើយសម្រាប់3លេខ4លេខ5លេខបាទហើយសូមនិយាយទៅបងប្អូនទាំងអស់គ្នាណាសម្រាប់ចូលឆ្នាំចិននេះរួចហើយខ្ញុំដោឈ្មោះរបស់ខ្ញុំណាដោឈ្មោះ YouTube របស់ខ្ញុំខ្ញុំដាក់តម្រុយឆ្នោតខ្មែរបោកតម្រុយឆ្នោតយួនបោកខ្មែរណាបងប្អូនព្រោះចាស់ចាស់គាត់ចាស់ចាស់គាត់អត់ចេះវាយអសអង់គ្លេសដូចខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតបងប្អូនណាចាស់ចាស់អត់ចេះវាយអសអង់គ្លេសអញ្ចឹងខ្ញុំត្រូវដោដាក់អសខ្មែរព្រោះគាត់ខមកគាត់ទំនំពោច្រើនអ្នកហ្នឹងឲ្យខ្ញុំវាយអសខ្មែរទៅណាអានេះព្រឹកមិញខ្ញុំចេញតម្រុយឆ្នោតខ្មែរម៉ោងប្រហែលនេះដែលខ្ញុំបញ្ជាក់ម៉ោងឲ្យមើលនេះហើយឥឡូវចូលបាន311តែ3លេខ4ម្លេចម្លេចហើយសម្រាប់ឆ្នោតវៀតណាមនេះខ្ញុំផុសម៉ោងខ្ញុំផុសម៉ោង10:48នាទីណាសម្រាប់ឆ្នោតវៀតណាមតម្រុយឆ្នោតវៀតណាមនៅខាងក្រោមនេះចែកជូនបងប្អូនជូនពរបងប្អូនតំណាងល្អនឹងហេងហេងទាំងអស់គ្នាណាបាទសូមគោរពលាទាំងអស់គ្នាបងប្អូនជួយចុចសញ្ញាមេដៃសាប់ក្រៃសញ្ញារួចកណ្ដឹងហងបងប្អូន